បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបគ្នាម្ដងទៀតនៅក្នុងវីដេអូមួយនេះហើយថ្ងៃនេះដែរខ្ញុំក៏មានវីដេអូមួយដែលចង់បង្ហាញក៏ដូចជាពីការប្រកាសបាទគឺបងមានបងប្អូនណាដែលក៏ចង់បាន Channel ទិញ Channel ដែរទេគឺ Channel ធ្វើអំពី Game ដែល Channel អាចរកលុយបានគឺវាបានអប្រូវហើយអឺ Channel នោះគឺល្អហើយនឹងមានសាប់ត្រឹមតែ1270ជាងនឹង1160ជាងទេគឺពី channel ហ្នឹងអឺដើម្បីជៀសវាងការបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក្នុងការទិញអាចតំណតំណងខ្ញុំបានតម្លៃអាចឆាតសួរនៅក្នុង inbox បានហើយអឺចំពោះការតាក់ទងនោះសូមតាក់ទងតាម link Facebook ខ្ញុំផ្ទាល់នៅខាងក្រោម description ឬក៏ខ្ញុំ comment pin ខាងក្រោមហើយឬក៏បងប្អូនអាច search ក៏បានបងប្អូនអាច search ក៏បាននៅជាមួយនឹងអឺ Facebook របស់ខ្ញុំគឺមួយនេះបាទគឺ account របស់ខ្ញុំហើយគឺ URL វាគឺ www.facebook.com/ គឺខ្មែរតិចរៀលនេះដើម្បីជៀសវាងការឆោតបោកពីចំណុចចំនួនដែលអាចខ្លែងបន្លំពីមួយរយៈមុនគឺមានគេយកឈ្មោះខ្ញុំយករូបខ្ញុំយកបង្កើត Facebook ហើយធ្វើជាការលុប YouTube Channel របស់ខ្ញុំអញ្ចឹងដើម្បីជៀសវាងការឆបោកអាចឆាតមកខ្ញុំផ្ទាល់តាមរយៈFacebook រចនាពេជ្រដែលមាន Nickname កូនខ្មែរតិចឬក៏ចង់បញ្ជាក់ឲ្យច្បាស់គឺចុចលើ link ខាងក្រោមឬក៏ក្នុង Descriptionឬក៏យើងអាច search ថា www.facebook.com/khmaetechreal ដូចបានឃើញនៅទីនេះនោះគឺជារបស់ខ្ញុំហើយអញ្ចឹងมันមានការជួបជាមួយការឆោតបោកនោះទេអញ្ចឹងបើសិនបងប្អូនមានអារម្មណ៍ក្នុងការតែងនោះបងប្អូនអាចតាក់ទងមកខ្ញុំមកឬ channel គឺធូរថ្លៃទេគឺមិនថ្លៃអីទេបងប្អូនអាចតាក់ទងបានខ្ញុំលក់ចោលតែម្ដងបាទអូខេបងប្អូនអរគុណដែលបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងមកអញ្ចឹងនៅវីដេអូនេះសូមចាប់ត្រឹមប៉ុណ្ណឹងអរគុណបាយបាយ